ជំរាបសួរសួស្តីអ្នកគ្នាស្វាគមន៍មកកាន់ Channel Fan រកាថ្ងៃនឹងដែរយើងបន្តអេពីសូតនៅរឿង My Little Monster ទាំងអស់គ្នាគ្រាន់តែចាប់ផ្ដើមអេពីសូតដំបូងហើយយើងឃើញទឹកមុខរបស់ Haru សប្បាយរីករាយខ្លាំងមែនទែនពេលដែលគេបានឃើញរូបខ្លួនឯងថតជាមួយនឹង Shizuku តែដល់ពេលឃើញរូប Shizuku នៅជាមួយអពាក់សក់លឿងវិញគឺខឹងសាហាវកន្លែងនេះ admin គៀងណាត់សមីខ្លាំងណាដោយសារតែណាត់សមីទៅហើរូបហើយឃើញរូបពូបានតាយកទុកឡើងលឿនរឿងក៏កាប់បង្ហាញពីអបិសក់លឿងវិញចេញមកអេពីសូតណាក៏វែងផ្លូវដែរហើយវែងផ្លូវមកជុំឲ្យងុំច្រឡំអ៊ំនោះជាមួយនឹងស៊ីស្គុទៀតហើយអ្នកគ្នាមើលមិនឲ្យដូចស៊ីស្គុមិននេះសង្ស័យស៊ីស្គុ version ចាស់ណាអ្នកគ្នារឿងក៏បានកាន់មកដល់ពេលល្ងាចលើកហ្នឹងអបិសក់លឿងបានជួបស៊ីស្គុមែនតើហើយមិនមែនស៊ីស្គុ version យាយទៀតទេនៅតាមផ្លូវអបិសក់លឿងបានជួយស៊ីស្គុកុំឲ្យកង់បោកព្រោះកញ្ញាហ្នឹងគឺឆ្ងោកមើលតែមេរៀនទេអ្នកគ្នាឃើញពីអ្នកនឹងចិត្តស្និទ្ធគ្នាចិត្តស្និទ្ធអត់ចាតិចទៀតគឺហឹង្សាកើតឡើងហើយចាឃើញឥឡូវស៊ីមកដៃរបស់ហារុហ្មងចំណែកស៊ីស្គុវិញមើលទៅភ្នែកពេកក៏ប្រាប់ឲ្យហារុឈប់ដើរតាមនាងទៀតទៅចំណែកឯហារុវិញគេក៏បានតបទៅវិញទាំងភាពជឿជាក់ថាគេមិនបានដើរតាមទេគេគ្រាន់តែដើរកាត់តែប៉ុណ្្នឹងឯងហើយពីអ្នកហ្នឹងក៏បានទស្សន៍ដីគ្នាតិចតួចហើយស៊ីស្គុយើងគឺនិយាយឈ្នះហារុទេអញ្ចឹងនាងក៏ដើរចេញទាំងខឹងហ្នឹងទៅចំណែកហារុយើងវិញពេលឃើញអបិសក់លឿងដើរទៅជាមួយស៊ីស្គុហើយឌឺខ្លួនអញ្ចឹងគេក៏បានយកស្អីមិនដឹងទេគប់ទៅអបិសក់លឿងតែអបិហ្នឹងក៏កិច្ចតាន់ហើយក៏ត្រូវស៊ីស្គុយើងវិញនិយាយទៅស៊ីស្គុយើងហ្នឹងកម្មក្រាស់តាំងពីអេពីសូតទី1រហូតហ្មងនៅក្នុងថ្នាក់រៀនស៊ីស្គុយើងក៏បានសុំទោសអបិសក់លឿងជំនួសហារុហើយក៏បានប្រាប់ទៅអបិសក់លឿងនឹងថាឲ្យនៅឆ្ងាយពីនាងទៅបើមិនអញ្ចឹងទេនឹងត្រូវហារុវាយរងថ្ងៃមិនខានទេហើយពេលនឹងដែរស៊ីស្គុយើងក៏បានយកដៃទៅស្ទាបក្បាលអបិសក់លឿងហើយប្រាប់ថាចាំនាងទៅយកទៅកក់យកមកស្អំឲ្យប៉ុន្តែអបិសក់លឿងក៏បានប្រកែកថាមិនបាច់ទេគេអត់ត្រូវការអីចឹងណារឿងក៏បានកាន់ម្ដងមកចេញទៅផ្ទះអូខ្ញុំឃើញទឹកមុខហារុខ្ញុំមិនណិតហារុនេះហើយអបិសក់លឿងយើងគឺវែងផ្លូវទៀតហើយហារុក៏បានស្ម័គ្រខ្លួនជួយជូនទៅអីចឹងណាតាមពិតទៅអ្នកគ្នាហារុជាមួយនឹងអបិហ្នឹងគឺស្គាល់គ្នាតាំងពីតូចហើយហារុតែងតែចូលចិត្តដើរតាមអបិសក់លឿងរហូតទៅអាចថាពីអ្នកហ្នឹងដូចមិត្តភក្តិគ្នាក៏ថាបានដែរប៉ុន្តែគ្រាន់តែហារុយើងហ្នឹងគឺជាមនុស្សឆាវចូលចិត្តប្រើហិង្សាអីចឹងណាបន្ទាប់ពីជួនអបិសក់លឿងទៅឡានតាក់ស៊ីជីហើយហារុយើងក៏បានមកអង្គុយចាក់ស្មុកម្នាក់ឯងហើយភ្លាមនឹងដែរស៊ីស្គុយើងក៏បានបង្ហាញខ្លួនហើយក៏បានសួរទៅកាន់ហារុថាតើគេហ្នឹងកំពុងតែចាំនាងមែនហារុក៏បានងក់ក្បាលដែលបង្ហាញថាគេពិតជារងចាំស៊ីស្គុពិតមែនហើយគេក៏បាននិយាយទៅកាន់ស៊ីស្គុថាស៊ីស្គុគឺជាហេរ៉ូរបស់គេហើយក៏បានអោបស៊ីស្គុយ៉ាងណានរួចក៏បានប្រាប់ស៊ីស្គុថាគេស្រឡាញ់ស៊ីស្គុខ្លាំងហើយហារុក៏បានរអ៊ូរឿងដែលស៊ីស្គុទុកគេចោលនៅម្នាក់ឯងនឹងទៅកាន់ស៊ីស្គុហើយក៏បានប្រាប់ស៊ីស្គុថាគេស្រឡាញ់ស៊ីស្គុតែគេអត់ចង់ឲ្យស៊ីស្គុនឹងស្អប់គេទេរឿងក៏បានកាត់បង្ហាញពីណាត់សមីវិញម្ដងដែលនាងបានយករបស់មកឲ្យសាសាយ៉ានភ្លាមនឹងដែរគ្នាម្នាក់របស់សាសាយ៉ានមានរឿងចង់និយាយជាមួយណាត់សមីរបៀបថាអបិនឹងលួចចាប់អារម្មណ៍ណាត់សមីហើយគេចង់និយាយជាមួយអីចឹងប៉ុន្តែអបិនឹងវាធ្វើជារកដូចអ៊ំអៀនហើយបើគ្នារបស់សាសាយ៉ាននៅក្រោយវិញគឺតែពីសោចហើយពេលហ្នឹងណាត់សមីយើងក៏រៀងធុញទ្រាន់នាងក៏បានដើរចេញទៅរបៀបថារៀងខឹងបន្តិចចឹងណាគ្នាហើយសាសាយ៉ានក៏បានតាមមកសុំតូនណាត់សមីជំនួសមិត្តភ័ក្តិរបស់គេចឹងទៅហើយពីអ្នកហ្នឹងក៏បាននិយាយគ្នាពីនេះពីនោះហើយពេលហ្នឹងដែរសាសាយ៉ានក៏បានធ្លុយមាត់និយាយថាណាត់សមីហ្នឹងលួចស្រឡាញ់ពូវ៉ាន់តាមែនធ្វើឲ្យណាត់សមីយើងអៀនមែនតែនហើយនាងក៏បានប្រកែកជាមួយសាសាយ៉ានពេលហ្នឹងស្រាប់តែហារុយើងក៏បានមកដល់មើលទៅទឹកមុខហារុដូចជាស្រស់ស្រាយដល់ហើយតាមពិតទៅមុននេះស៊ីស្គុបាននិយាយជាមួយហារុអីចឹងគេសម្រោះសម្រួលគ្នាហើយអីចឹងណាពេលវេលានៃវិស្សមការក៏បានមកដល់ពួកគេទាំងអស់គ្នាសុទ្ធតែរវល់រៀងខ្លួនមិនសូវបានជួបគ្នាដូចពីមុនទេចំណែកណាសម័យយើងវិញនាងនឹកស៊ីស្គុខ្លាំងមែនតើនាងក៏បានទៅលេងផ្ទះស៊ីស្គុហើយក៏បានប្រពោះហារុទៅផងដែរថ្ងៃនេះប៉ាម៉ាក់បើស៊ីស្គុអត់នៅផ្ទះទេពួកគាត់ទៅលេងបងប្អូនជីដូនមួយចំណែកស៊ីស្គុនាងក៏បានរៀបចំធ្វើម្ហូបឲ្យហារុនិងណាត់សមីញ៉ាំអីចឹងហើយហារុនៅពេលដែលឃើញស៊ីស្គុទៅធ្វើម្ហូបចឹងគេក៏បានទៅជួយហើយ3នាក់គ្នាគេនឹងក៏បានញ៉ាំជុំគ្នាឡើងសប្បាយរីករាយហ្មងបន្ទាប់ពីញ៉ាំអីហើយពួកគេក៏បានជ្រកខ្លួនដេកលក់ហើយប្រហែលជាចិត្តភ្លឺសាសាយ៉ានក៏បានខំមកហើយគេក៏បានបបួលឲ្យ3នាក់ហ្នឹងចេញមកលេងនៅក្នុងពិធីបុណ្យណាហើយ3នាក់ហ្នឹងក៏បានមកដល់ក្នុងពិធីបុណ្យហ្នឹងហើយនៅតាមផ្លូវពួកគេក៏បានជួបគ្នាជាមួយនឹងអាចារ្យស្អាតរបស់យើងនឹងឯងទីបំផុតពួកគេក៏បានឡើងមកលើដំបូលហើយក៏បានមើលព្រះអាទិត្យរះជុំគ្នាហើយណាត់សមីក៏បានមកសារភាពស្នេហ៍ប្រាប់ពូវ៉ាន់តាប៉ុន្តែប្រហែលជាត្រូវពូវ៉ាន់តាបដិសេធហើយព្រោះអីពីរអ្នកហ្នឹងគឺខុសកម្រិតអាយុគ្នាអញ្ចឹងណាអ្នកគ្នា Finally episode នេះគឺចប់ហើយអ្នកគ្នាហើយរឿង My Little Monster របស់យើងនៅសល់តែមួយ episode ទៀតទេចាំខ្ញុំនឹងហៅពេលវេលាសម្រាប់ជូនអ្នកគ្នាហើយសង្ឃឹមថាអ្នកគ្នានឹងចូលចិត្តការសម្រាប់របស់ខ្ញុំ